សុំច្បាប់ចៅក្រមយកស្រូវទៅបុកខ្ចីត្បាល់អ្នកស្រុកគេថាវាខ្ចីត្បាល់អ្នកផងក៏ខ្ចីមិនបានខ្ចីត្បាល់កល្យានបុកបានម្ដងហើយបានត្រីគេថាឲ្យប្រុសមងពីណាវាចាមិនសម គឺស្រីទៀត ចមុកជ័យត្បាល់មុំចុះមិនបានទេបង ទៀតគេ បើបុកត្បាល់ខ្ញុំបុកឲ្យថ្លៃផងកុំភ័យនួនល្អងអូនមិនថាអីបានប្រុសគេតទៀតណា ចា សំណាងបងណាស់បានបុកត្បាល់ថ្មីបុកត្បាល់អូនស្រីចុះវាស្រួលម្លេះទេបុកត្បាល់អូនស្រីចុះវាស្រួលជាងគេបានស្រីគេតកុំភ័យមានស្នេហ៍ចាំអូនជួយរែង ស្អីគេ ឲ្យប្រុសគេតទៀតបើត្បាល់ក្រលែងបងច្រែងជើងទប់បុកបានតែយប់ព្រោះខ្មាស់អ្នកផងស្រីគេតបើបងបានបុកស្ទាបមាត់ត្បាល់ផងប្រយ័ត្ននួនល្អងបែកក្បាលអង្រែ តែឈប់ច្រៀងស្អីបាត់តាំងពីណាពីណីមក អចាំមានខុសឆ្គងអីបើបុកហើយមិនរែងធ្វើម៉េចចេញកន្ទក់ អូវាចឹងមែនហើយ អាអូយបើសិននេះមិនស្ទាបមាត់ត្បាល់បើល្ងិតមិនបែកក្បាលរែវាអត់មានខុសត្រូវអីទេណា អូចាខ្ញុំមាន រឿងអីដែលត្រូវខុសនយោបាយ អត់ទេ វាអត់មានទេ ចា ហ្នឹងហើយ បងឯងចេះទំនុកនឹងយូរហើយ យូរហើយ ហើយមានអាម៉ាក់នឹងទៀតទេ តិចទៀតចេញការ៉ាអូខេហើយ ប្រហែលជាមិនចេញទេអីហើយចិននៅមានម៉ាក់នឹងប្រហែលបាត់ទៀត មានច្រើន ច្រើនមែនហ៎ ច្រើនតែចេញមួយមួយតែចេញច្រើនពេកថ្ងៃក្រោយគេលែងរក ហើយ មិនទៅ ចា ហើយ ណា